ចាក់ទៅនឹងខ្ញុំអានមេត្តា5ជូនបងប្អូនមកកណាត់ណាការដោះស្រាយជាចុងក្រោយពីកងពីរឿងកងកម្លាំងរបស់បណ្ដាភៀគីរួមទាំងអាវុធគោរពរំសេវនិងសម្ភារៈរបស់គេបងកម្ពុជាមែនណា1ដើម្បីបងពង្រឹងទិសដៅនៃដំណោះស្រាយនយោបាយរួមមួយអស់សន្ទុះខ្ញុំដូចជាបត្រូវហើយទៅហើយណាព្រោះមើលកន្លែងនេះដែរដាច់ត្រូវស្រាយប៉ុន្តែចាំប្រភេទខ្ញុំត្រូវឲ្យបងប្អូនជួយឆ្លើយសំណួរហ្នឹងប៉ុន្តែខ្ញុំត្រូវបង្ហាញប្រវត្តិសាស្ត្រដើម្បីពង្រឹងទិសដៅនៃដំណោះស្រាយនយោបាយរួមបន្ថយគ្រោះថ្នាក់នៃការវិលត្រឡប់ទៅរកសង្គ្រាមឡើងវិញធ្វើឲ្យសភាពការសន្តិសុខមានស្ថិរភាពនិងកសាងជំនឿទុកចិត្តគ្នានៅក្នុងចំណោមភាគីនៅក្នុងជម្លោះនោះភាគីទាំងអស់សុខចិត្តយល់ព្រមឲ្យដំណើរការជាដំណាក់និងតុល្យភាពនៅការរំសាយកងកម្លាំងយោធារបស់ខ្លួនយ៉ាងតិច 70% ខ្ញុំជូនបបិនហ្នឹងសំនួរតែឲ្យបងប្អូនឆ្លើយអមិញមិញសូមសួរបញ្ជាក់តិចដើម្បីបងនិយាយវត្តសាចាក់ទងហ្នឹងសំនួរហ្នឹងសំនួរអមិញមិញដែលសួរមាន3ទី1សួរតើតើការដោះស្រាយជាចុងក្រោយបែបណាហៅថាជាការដោះស្រាយជាចុងក្រោយសំនួរទី2តើមានការចូលរួមពីនរណាខ្លះក្នុងការដោះស្រាយជាចុងក្រោយ3តើការដោះស្រាយជាចុងក្រោយមានបរទេសចូលរួមដែរឬទេបើមានហេតុអ្វីសូមលើកអំណះអំណាងបើគ្មានហេតុអ្វីសូមលើកអំណះអំណាងបងដាសៀងអូហេបាត់ទៅណាយូរម្លេះបងស្រីបងសុខសប្បាយជាអត់ពួកយើងដឹកបងតាំងពីបាយគ្នាមកដឹកបង3ដង3ដងធំធំដឹកនៅប្រាសាទព្រះវិហារផងនៅនៅតំបន់ភ្នំកូលៀនផងណាហើយបន្តមកថ្ងៃមុននេះដឹកពេលដែលមានរឿងរ៉ាវកើតឡើងនៅខេត្តផ្សេងផ្សេងជាសេះមករៀននៅបាត់ដំបងនេះអត់ឃើញដែរណានៅវត្តភ្នំបន្ទាយលោកពូសុផសុបងប្អូនតោះឥឡូវខ្ញុំរៃរ៉ាប់បន្តិចការដោះស្រាយជាចុងក្រោយនៃកងកម្លាំងនៅឆ្នាំ1954មានសន្និសីទមួយឈ្មោះថាសន្និសីទ Geneva Conference សន្និសីទ Geneva នេះគឺធ្វើឡើងនៅថ្ងៃទី20និង21ធ្វើ2ថ្ងៃនៅខែកក្កដាត្រូវជាខែ7ឆ្នាំ1954ដែលជាកិច្ចព្រមព្រៀងរវាងប្រទេសបារាំងនិងប្រទេសយួននៅពេលនោះយួនអត់ទាន់បានវាយកម្ពុជាក្រោមបានសម្រាប់ទេ54ណាមានអ្នកខ្លះហៅខ្មែរថាយួនលេបខ្មែរឆ្នាំ1949 4មិថុនា49តែតាមពិតដល់ឆ្នាំ54ហើយយួនលេបខ្មែរមិនទាន់ចូលផងពេលនោះគឺសន្និសីទ Geneva ដែលធ្វើឡើងរវាងបារាំងហើយនឹងយួនហាណូយនៅពេលនោះហៅថាយួនមែនយួនឥឡូវទេកត់នៅណាមីងផ្លុងកំហួរសន្និសិទ្ធនេះ
គឺបានសរសេរអំពីការដកកងកម្លាំងបារាំងកងកម្លាំងកងទ័ពបារាំងនិងការដកកងទ័ពយួនហាណូយចេញពីកម្ពុជាណែជាការដកកងកម្លាំងហ่ะការដកកងកម្លាំងដែលបានសន្យានេះគឺបារាំងថាដកចេញពីកម្ពុជាវៀតណាមឡាវនិងដែនដីកូសាំងស៊ីនប៉ុន្តែជាអកុសលអកសុសលអកុសលបារាំងនិងយួនព្រមព្រៀងគ្នាបដូរឈ្មោះដែនដីកូសាំងស៊ីនដែនដីកម្ពុជាក្រោមឲ្យទៅជាយួនខាងត្បូងនេះជារឿងអកុសលសម្រាប់ខ្មែរមកផែនដីជាប្រវត្តិសាស្ត្រប៉ុន្តែអត់អស់សង្ឃឹមទេណាគេដូរឈ្មោះទេបងដាដាគេដូរឈ្មោះទេតែកម្ពុជាក្រមនៅតែកម្ពុជាក្រមកូសាំងស៊ីននៅតែកូសាំងស៊ីនយើងអាចប្តឹងបានសតវត្សទី21នេះនឹងអាចប្តឹងយកកម្ពុជាក្រមវិញបានតែទុករឿងប្តឹងមួយសិនខ្ញុំចង់បញ្យលអំពីសំណួរដែលសួរខាងដើមបងសៀបសែនរងបងដាដានៅសន្និសីទជូណាលីគឺបារាំងថាដកចេញពីយួនហាណូយពីលាវពីកម្ពុជាកណ្ដាលនិងពីកម្ពុជាក្រោមយួនក៏ចុះហត្ថលេខាយួនហាណូយដកចុះហត្ថលេខាថាដកកងកម្លាំងរបស់ខ្លួនចេញពីកម្ពុជាដែរដកខ្លួនថាដកកងកម្លាំងចេញទាំងអស់គ្នាប៉ុន្តែយួនដកតែសម្បកទេយួនមិនបានដកកងកម្លាំងជាកងទ័ពចេញទេគឺដកតែអាវទេថាដកចេញឲ្យបារាំងមើលតែយុទ្ធសាស្ត្រយួនគឺទឹកឡើងឡើងតាមទឹកទឹកស្រកយួនមិនស្រកតាមទឹកទេពេលដែល1949យួនថាមកជួយរំដោះខ្មែរកណ្ដាលមកជួយរំដោះឡាវមកជួយរំដោះខ្មែរក្រោមយួនលើកងទ័ពមកទាំងពលទាំងពលរាប់រយរាប់ពាន់រាប់ម៉ឺនអាចនឹងជិតក្បាលសែននេះព្រោះយួនមកជន់ដីខ្មែរកោងខ្មែរកណ្ដាលនេះប្រមាណជាជិត80,000អ្នកជាកងទ័ព100,000គឺ100,000ណាយួនពេលដែលទឹកឡើងគឺថាដេញបារាំងខ្លួនចូលតែពេលដែលទឹកស្រកបារាំងថាចេញស្រកតែយួនមិនចាញ់ទេយួនដូរអាវឲ្យកើតទៅជាចលនាអ៊ីស្រាទៅជាចលនាព្រៃម៉ាគីទៅជាចលនាប្រមាត់ប្រម៉ង់ចាប់ជាប់ទៅបងសុកនាងពេលទឹកឡើងវាឡើងតាមទឹកពេលទឹកស្រកទៅវិញវាគ្រាន់តែដូរខោអាវទេនេះគឺល្បិចយួនអត់ចាញ់ទៅវិញទេចោះបារាំងឆ្នាំ54សន្តិសុខនេះពេលដែលបារាំងថាដកចេញបងវណ្ណវណ្ណឈឿនវាបែរទៅជាសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកលើកពលមកវិញមកថារំដោះយួនខាងត្បូងនេះគេបដូរឈ្មោះខ្មែរក្រោមក្តៅអ៊ុនអ៊ុនអាមេរិកសុយសុនមកដាក់ទុនប្រឆាំងខ្មែរព្រោះអាមេរិកអត់ខ្វល់ប្រវត្តិសាស្ត្រខ្មែរទេបងពេជ្រស្រុកនេះអាមេរិកមិនខ្វល់នឹងប្រវត្តិសាស្ត្រយើងទេ
បារាំងដឹងប្រវត្តិសាស្ត្រខ្មែរច្បាស់ថាជាដែនដីកូសាំងស៊ីនតែអាមេរិកចាត់ទុកដែនដីកម្ពុជាក្រោមនេះថាជាយូណានបូងពីព្រោះសន្និសីទហ្សឺណែវឆ្នាំ54គឺបានហៅដែនដីកូសាំងស៊ីននេះថាជាយួនខាងត្បូងទៅហើយអាមេរិកសុយសុនបានធ្វើឲ្យជន់ជោរលិចកម្ពុជាក្រោមមកទម្លាក់ក្របែកថាដេញយួនខាងជើងហាណូយដើម្បីការពារយួនខាងត្បូងដែលជាសម្ព័ន្ធមិត្តអាមេរិកនេះនាំសុយមកឲ្យខ្មែរប៉ុន្តែក៏នាំសំណាងឲ្យខ្មែរអាមេរិកមកទម្លាក់ក្របែកនៅកម្ពុជាក្រោមគឺមកជួយលុបឈ្មោះកម្ពុជាក្រោមចេញពីការជជែកនៅលើឆាកអន្តរជាតិហើយបដូរឈ្មោះកម្ពុជាក្រោមឲ្យទៅជាយួនខាងត្បូងតាមអាមេរិកបានវិនិយោគជីវិតរបស់ពួកគេមកជួយដេញវៀតកុងចេញពីកម្ពុជាកណ្ដាលដែរព្រោះពេលនោះយួនចង់លាតទាំងខ្មែរក្រោមចង់លាតទាំងខ្មែរកណ្ដាលចង់លាតទាំងឡាវអញ្ចឹងអាមេរិកសួយមកបដូរឈ្មោះកម្ពុជាក្រោមទៅជាយួនខាងត្បូងប៉ុន្តែមកនាំសំណាងឲ្យខ្មែរដេញវៀតកុងដេញយួនហាណូយចេញពីខ្មែរកណ្ដាលនាំសំណាងមកបងសុងឡាយពីឆ្នាំ1955អាមេរិកទម្លាក់ក្របបែកពេញដែនដីកម្ពុជាក្រោមអាមេរិកប្រកាសថាខ្លួនគឺមកជួយយួនខាងត្បូងណែអញ្ចឹងយួនខាងត្បូងឡើងចាងយួនខាងត្បូងខ្លាយទៅជាមិត្តដែកថែបមិត្តស្ពាន់មិត្តលោហៈធាតុដ៏មាំរបស់អាមេរិកនៅណាប៉ះយួនខាងត្បូងមិនបានទេអញ្ចឹងអាមេរិកនិងយួនខាងត្បូងប្របាញ់បញ្ចូលគ្នាបង្កើតចរន្តមួយថាស៊ីអាតូអាមេរិកចងសម្ព័ន្ធមិត្តជាមួយអាស៊ានចងសម្ព័ន្ធមិត្តជាមួយនឹងយួនខាងត្បូងចងសម្ព័ន្ធមិត្តជាមួយនឹងបារាំងចងសម្ព័ន្ធមិត្តជាមួយអូស្ត្រាលីជប៉ុនជាមួយសម្ព័ន្ធមិត្តសមិទ្ធប្លុកសេរីរបស់ខ្លួនអាមេរិកទាញប្លុកសេរីចូលមកយួនមើលឃើញថាអុយយ៉យយ៉យបើអញច្បាំងជាមួយអាមេរិកតែឯងអញច្បាំងមិនឈ្នះអាមេរិកទេអញត្រូវទៅអែបសហភាពសូវៀតនិងចិនឲ្យខានតែបានឆ្នាំ1967យួនបានប្រកាសបង្កើតព្រីម៉ាគីដឹកនាំដោយហ៊ូយុនហ៊ូនឹមឃៀវសំផនហ៊ូយុនហ៊ូនឹមឃៀវសំផនបានទៅបង្កើតព្រីម៉ាគីនេះនៅក្បែរភ្នំស្រួចនេះគឺនៅថ្ពងនៅខេត្តកំពង់ស្ពឺនិងជួរភ្នំស្រួចមិនមែនតែភ្នំស្រួចមួយទេភ្នំស្រួចមានច្រើនកន្លែងណាជួរភ្នំក្រវាញនៅពេលដែលមានការបង្កើតព្រីម៉ាគី67នៅឯកំពង់ស្ពឺព្រីម៉ាគីក៏ដុះនៅឯត្បូងឃុំនិងក្រចេះនៅឯខេត្តតំបន់ភាគឦសានរតនគិរីមណ្ឌលគិរីនេះគឺជាកណ្ដឹះដែលយួនបំបែកសហរដ្ឋអាមេរិកពេលដែលយួនបង្កើតប្លុកកុម្មុយនីស្តរបស់ខ្លួនដែលមានយួនខ្លួនឯងជាមួយចលនាកុម្មុយនីស្តនោះចិនគឺឡាវគឺខ្មែរដែលជាពួកប្រមាថប្រម៉ង់ហើយនឹងកម្ពុជាក្រោមដែលពួកវៀតកុងយួនបានប្រមូលមិត្តរបស់ខ្លួនដែលជាសហភាពវៀតបង្កើតឡើងសម្ព័ន្ធមិត្តវ៉ាសូវីហើយយួនក៏ដាក់ខ្លួនដើម្បីទៅចាប់ដៃជាមួយចិនម៉ៅសេតុងចិនក៏ដាក់ខ្លួនដើម្បីចាប់ដៃជាមួយនឹងយួនហើយនឹងសូវៀតទីបំផុតប្លុកកុម្មុយនីស្តដ៏ធំកើតឡើងឆ្នាំ1967ដល់ឆ្នាំ1975ប្លុកនេះធំណាស់ពី67ដល់75
ឯប្លុកសេរីរបស់អាមេរិកដែលមានយួនទៀវគីដែលជាយួនសេរីទៀតឆ្នាំ69លើកទ័ពមកដល់ទឹកដីខ្មែរសំណាងដែលអាមេរិកនាំឲ្យខ្មែរបានខ្លាយទៅជាសោកនាដកម្មទៅវិញអាមេរិកថាមកដេញវៀតកុងតែអាមេរិកនាំយួនទៀវគីចូលស្រុកខ្មែរកណ្ដាលគឺសំណាងនេះវាខ្លាយទៅជាអភ័ព្វទៅវិញអាមេរិកបវៃកម្ពុជាក្រោមថាវៃយួនខាងត្បូងរំដោះយួនខាងត្បូងពីយួនខាងជើងគឺស្មើនឹងយកខ្មែរក្រោមដោយតកវ៉ាត់ចោលតែថាលើកទ័ពមកដេញវៀតកុងគឺជាសំណាងខ្មែរកណ្ដាលប៉ុន្តែនាំយួនទៀវគីចូលខ្មែរកណ្ដាលនេះគឺស្មើនឹងនាំពឹសពុលនាំឆ្នាំពុលដែលផឹកភ្លាមស្លាប់ភ្លាមអត់ទុកយូរយកមកជន់ដីខ្មែរចាំពី69ដល់ឆ្នាំ75យួនខាងជើងពេញដីខ្មែរយួនខាងត្បូងពេញដីខ្មែរលោកលន់ដល់ព្រះអង្គម្ចាស់សេរីតលន់តាមលោកឆេងហេងមានអីប្រយោជន៍កើតអ្នកចេះនយោបាយអ្នកចេះវត្តសាសគាត់ថាឃើញតែយកអាមេរិកមកជន់ដីខ្មែរយកយួនទៀវគីមកគឺយើងដឹងតែចាញ់គេ 100% ហើយប៉ុន្តែក្នុងពេលនោះដៃជាប់ប្រយុទ្ធលោកលន់ដល់មើលថាទោះបីជាមើលឃើញតែយួនចូលមកហើយតែបើដេញយួនទៀវគីគឺស្មើនឹងដេញអាមេរិកដែរព្រោះអាមេរិកជាសម្ព័ន្ធមិត្តអញ្ចឹងការហៅអាមេរិកចូលស្រុកខ្មែរនេះមិនមែនជារឿងចំណេញឡើយវាជារឿងដែលនាំឲ្យយួនខាងជើងនិងយួនខាងត្បូងមកលេបខ្មែរកណ្ដាលតាមផែនការយួនលេបខ្មែរទាំងមូលបាន 100% មែននេះសំណាងមួយដែលមានចលនាព្រីម៉ាគីឬក៏ខ្មែរក្រហមដែលក្បត់យួនទៅវិញគឺពលពតអៀងសារីខឿនសផនក្បត់យួនហ៊ូយុនហ៊ូនឹមនៅបន្តកាងអំណាចឲ្យយួនប៉ុន្តែពលពតអៀងសារីខឿនសផនក្បត់យួនគឺក្បត់ចលនាកុម្មុយនីសនោះចឹងក្រោយពីថ្ងៃ27ខែមករាឆ្នាំ1973សហរដ្ឋអាមេរិកដែលអះអាងថាការពាររបបសាធារណរដ្ឋខ្មែរលន់ណុលនេះបានចុះកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីប្រទេសបារាំងជាមួយយួនហាណូយទៀតបារាំងសន្និសីទហ្សឺណែវ54នៅឯទីក្រុងហ្សឺណែវឥឡូវនេះសហរដ្ឋអាមេរិកប្រទេសយាក់ប៉ុណ្ណាណីដែលថាធ្វើជាមេបាធ្វើជាអាណាព្យាបាលឲ្យលន់ណុលព្រះអង្គម្ចាស់សៀមតាអ៊ុនតាំជេងហេងរបបសាធារណរដ្ឋខ្មែរបែរទៅជាក្បត់សម្ព័ន្ធមិត្តទៅចាប់ដៃជាមួយយួនហាណូយដកកងទ័ពចេញពីកម្ពុជាដែលធ្វើឲ្យរបបសាធារណរដ្ឋខ្មែរលន់ណុលនៅខាងមុខប្រឈមមុខជាមួយយួនហាណូយចិនសម្ព័ន្ធមិត្តចិនសូវៀតសម្ព័ន្ធមិត្តវ៉ាសូវីនិងយួនចលនាកុម្មុយនីស្តនោះចិនយួនដែលមានឡាវដែលមានវៀតកុងដែលមានខ្មែរដែលនៅក្នុងស្រុកដែលជាពួកព្រីម៉ាគីនេះអញ្ចឹងចំពោះមុខរបស់លោកលន់ណុលប្រងម្ចាស់សិរីតៈលោកអ៊ុនតាមលោកជ័យហេងរបបសាធារណរដ្ឋខ្មែរគឺប្រឆាំងនឹងមហាអាណាចក្រធំធំហើយនៅក្នុងស្រុកពោពេញដល់កងទ័ពវៀតកុងវៀតមិញរឿងដ៏គួរឲ្យសោកសៅជាងនេះអាមេរិកដកចេញតែយួនទៀវគីដែលមកតាមអាមេរិកខាងនោះអត់ត្រឡប់ទៅវិញទេយុទ្ធសាស្ត្រយួននៅតែឆ្លាតដដែលទឹកឡើងឡើងតាមទឹក
ពេលអាមេរិកាំងចូលមកយួនទៀវគីចូលមកយួនវៀតកុងវៀតមិញចូលមកតែពេលអាមេរិកាំងទៅវិញយួនទៀវគីយួនវៀតកុងវៀតមិញអត់ទៅវិញទេអញ្ចឹងលោកលន់ណុលទុនឆ្អឹងបាត់ទៅហើយរបបសាធារណរដ្ឋខ្មែរទុនឆ្អឹងអស់ហើយនៅរស់ប៉ុន្តែផ្ទឹកផ្ទឹកដកចកាមាន់ទឹកទឹកដកចកាមាន់ងាប់ហើយទៅហើយក៏ប៉ុន្តែនៅសារតែពេលដែលយួនដកចេញប្រកាសជាមួយនឹងសហរដ្ឋអាមេរិកឆ្នាំ1973នោះអាមេរិកក៏ខ្លាចយួននៅដែរអាមេរិកបានដាក់លក្ខខណ្ឌច្រើនឲ្យយួនដកចេញយួនហាណូយយួនទាវគីយួនហាណូយយួនវៀតកុងវៀតមិញដកចេញប៉ុន្តែយួនទាវគីអត់ដកចេញទេនេះប្រកាសទេណាប៉ុន្តែយួនហាណូយនោះវាខូចណាស់វាថាវាដកចេញប៉ុន្តែវាដកទៅវាយយកកម្ពុជាក្រោមឃើញទេវាថាវាដកចេញពីកម្ពុជាកណ្ដាលប៉ុន្តែវាមិនបានសន្យាជាមួយអាមេរិកថាមិនទៅវាយកម្ពុជាក្រោមទេណាប៉ុន្តែពេលដែលយួនដកចេញទៅវាយកម្ពុជាក្រោមមិនយួនប្រកាសថាអញទៅវាយកម្ពុជាក្រោមទេយួនថាអញវាយយកយួនខាងត្បូងអញមកវិញអញ្ចឹងអាមេរិកដែលក្នុងលក្ខខណ្ឌនឹងអត់បានចែងថាមិនឲ្យយួនវាយយកយួនខាងត្បូងឯណាប្រាប់ថាឲ្យដកចេញតាដកចេញគេដកចេញមែនប៉ុន្តែយួនដកចេញទៅវាយយួនខាងត្បូងអញ្ចឹងឡេះទៀតគេថាគេវាយតែគ្នាគេតាគេអត់មានវាយខ្មែរណាគេអត់មានវាយឡាវណាអញ្ចឹងយួនវាបានអាឃ្លៀអញ្ចឹងអញ្ចឹងអាមេរិកគឺសាយលេចចេញអាមេរិកមិនមែនអាមេរិកល្ងងទេប៉ុន្តែពេលដែលអាមេរិកអត់បានប្រយោជន៍អាមេរិកត្រូវដកចេញព្រោះវាជាក្បួនរ៉ូស៊ីរបស់សហរដ្ឋអាមេរិកឲ្យគេហៅអាមេរិកថោកកថាទៅសំខាន់អាមេរិកឈ្នះយួនចិនដូចតែគ្នាទេសៀមដូចគ្នាទេឲ្យគេថាថោកកថាទៅសំខាន់អញបានទឹកដីនឹងតែបានទឹកដីនឹងអាថាថោកថោក100ឆ្នាំ500ឆ្នាំទៀត1000ឆ្នាំទៀតគ្មានណាគេដឹងថាអញថោកទេអញបានទឹកដីឲ្យកូនចៅអញនៅអញបានប្រទេសឲ្យកូនចៅអញនៅពេលនេះវាដូចនេះពេលដែលយួនហាណូយលើកទ័ពទៅវាយយកខ្មែរកម្ពុជាក្រោមពលពតអៀងសេរីឃឿនផននួនជាតាមុខបានជំនុំគ្នាថាយើងត្រូវក្បត់យួនបើមិនក្បត់យួនទេពេលដែលយួនវាយបានកម្ពុជាក្រោមហើយនោះយួននឹងវាយយកខ្មែរកណ្ដាលហើយពីព្រោះសេណារីយូសេណារីយូរឿងរ៉ាវដែលយួនរៀបចំគឺពេលដែលយួនចេញពីភ្នំពេញចេញពីកម្ពុជាកណ្ដាលបន្ទាប់ពីចុះកិច្ចព្រមព្រៀងជាមួយអាមេរិកឆ្នាំ73យួនបានបញ្ជូនពួកប្រមាថត្មងគឺជាយួនជាខ្មែរដែលក្បាលយួនណាគឺជាក្រុមប្រមាថត្មង1500នាក់ដែលយួនយកទៅបណ្ដោះតាំងពីឆ្នាំ1940មកយួនចាប់ខ្មែរដែលជាកុមារអាយុ12 13 14 15ឆ្នាំយកទៅបណ្ដោះនៅឯហាណូយឲ្យមកវិញមកធ្វើមេភូមិធ្វើច្បាយស្រុកច្បាយខេត្តមកធ្វើនាយករដ្ឋមន្ត្រីមិនជំនួសក្នុងករណីដែលយួនមិនអាចដឹកនាំប្រទេសខ្មែរបានគឺយួនឲ្យខ្មែរដឹកនាំតែជាខ្មែរប្រមាថប្រមង់ដែលយួនរៀបចំពេលនោះយួនបង្កើតខ្មែរមួយឈ្មោះថាខ្មែរសខ្មែរសគឺខ្មែរប្រមាថប្រមង់មកពីស្រុកហាណូយជាខ្មែរដែលយួនចាប់ទៅហើយនឹងបណ្ដោះខ្មែរដែលយួនបានបណ្ដោះតាំងពីវ័យបារាំងឆ្នាំ1949មករំដោះឆ្នាំ1954សន្តិសុខណៃហើយយួនបន្តបង្កើតលោកសឺនងុកមិញឬក៏អាចារ្យមាន
ឲ្យដឹកនាំគណៈបដិវត្តកុម្មុយនីសកម្ពុជានោះគឺពួកគាត់នេះឯងគឺជាពួកដែលក្រោយមកខ្លាយជាប្រិមាគីក្រោយមកខ្លាយជាខ្មែរសហើយខ្មែរសនេះដឹកនាំដោយខ្មែរប្រមាត់ត្មងមកពីយួនហាណូយឃើញទេពេលដែលយួនចាប់ដើមកម្លាំងយ៉ាងនេះក្រុមប៉ុលពតអៀងសេរីជាសម្ផននួនជាតាមកនេះមើលឃើញថាប្រឆាំងជាមួយយួនយួនខ្លាំងណាស់មិនចេះទេក្រុមនេះពេលដែលយួនវឹកហាត់ក្រុមខ្មែរក្រហមគឺយួនជាអ្នកវឹកហាត់ទាំងអស់ដើម្បីធ្វើសង្គ្រាមតែឥឡូវនេះក្រុមខ្មែរក្រហមនេះយកខ្លួនឯងបែកចេញពីយួនអញ្ចឹងយួនដែលខំប្រឹងបដិសន្ធិខ្មែរក្រហមអស់ទុនច្រើនដែរតែទីបំផុតយួននៅតែមិនដឹកស្មានថាមានខ្មែរក្រហមដែលក្បត់យួនបានទៀតអញ្ចឹងខ្មែរក្រហមក្បត់យួននេះគឺទៅជ្រកក្រោមស្លាកចិនកើត3ឆ្នាំ8ខែ20ថ្ងៃ3ឆ្នាំ8ខែ20ថ្ងៃនេះខ្មែរក្រហមក្រហមចិនខ្មែរក្រហមក្រហមយួនខ្មែរក្រហមក្រហមយួនសូវៀតខ្មែរក្រហមក្រហមប្រមាត់ប្រម៉ង់ខ្មែរក្រហមក្រហមសខ្មែរក្រហមក្រហមលឿងអ្នកនឹងរត់ចូលព្រៃម៉ាគីដើម្បីប្រអងទេនោះទេអត់បានដឹងថាខ្លួនឯងចូលមកចូលក្នុងអន្តរយួនចិនសៀមរៀបចំទេនឹងខ្មែរក្រហមក្រហមលឿងមានខ្មែរក្រហមក្រហមស៊ីជប៉ុនទៀតលឿងលឿងសមិនសខៀវមិនខៀវក្រហមមិនក្រហមស៊ីជប៉ុនគឺជាខ្មែរក្រហមដែលរត់ដោយសារតែខ្លួនឯងគឺមិនអាចរស់នៅក្នុងកំឡុងពេលព្រះអង្គសេរីដឹកនាំសង្គមរាជយុគក៏មិនអាចរស់នៅក្នុងកំឡុងពេលលន់លល់ដឹកនាំខ្លួនគឺដឹងតែពេលរត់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 តែទីបំផុតក៏ការអាវុធធ្វើសង្គ្រាមគេដែរងឯងគេងឯងដែរខ្មែរខៀវគឺជាខ្មែរលន់លល់អញ្ចឹងពី75 79នេះខ្មែរចូលក្នុង3ឆ្នាំ3ខែ20ថ្ងៃទោះបីជាខ្មែរក្រហមក្រហមអីក៏ដោយប៉ុន្តែនៅក្រោមការទូតត្រារបស់ចិនយួននិងសូវៀតចំណែកខ្លះរបស់សៀមនិងបារាំងប៉ុន្តែចិនយួនសូវៀតទីណាក់រៀបចំអញ្ចឹង3ឆ្នាំ3ខែ20ថ្ងៃនេះកងទ័ពខ្មែរជំនួយយោធាគឺចិនយួនសូវៀតគ្រប់គ្រងស្ទើរតែទាំងស្រុងតែដោយសារតែមានខ្មែរក្រហមក្រហមក្បត់យួននេះហើយតែធ្វើឲ្យខ្មែរក្រហមនេះគឺទៅជ្រកក្រោមចិនឯខ្មែរក្រហមដែលជាខ្មែរក្រហមប្រមាត់ថ្មងខ្មែរក្រហមដែលជាខ្មែរសខ្មែរក្រហមដែលជាខ្មែររំដោះយួនរំដោះនោះគឺជ្រកក្រោមយួនទីបំផុតបែកគ្នា78បែកគ្នាខ្ទេចទី79 7មករា79គឺខ្មែរក្រហមក្រហមចិនចាញ់ខ្មែរក្រហមក្រហមយួនខ្ញុំសូមបន្តទីទៀតឲ្យចប់ប្រវត្តិសាស្ត្រនៅត្រង់ហ្នឹងការដកកងកម្លាំងយោធាបរទេសទាំងឡាយសុទ្ធតែជាការកុហកពូតភោការថាពួកគេឈប់លូកលាន់នយោបាយក្នុងស្រុកឬក៏ឈប់ផ្តល់ជំនួយយោធាមកដល់ភាគីខ្មែរទាំងអស់គឺជាការកុហកពូតភោអញ្ចឹងពួកគេមិនដកចេញពីរឿងមួយតែពួកគេនៅតែផ្តល់ជំនួយយោធាមកឲ្យខ្មែរក្រហមក្រហមចិនខ្មែរក្រហមក្រហមយួនខ្មែរក្រហមព្រីម៉ាគីគឺការផ្តល់ជំនួយយោធានេះឯងដែលធ្វើឲ្យខ្មែរសម្លាប់គ្នាពេញប្រទេស7989ក្រុម7មករាគឺយួនសូវៀតជាអ្នកទទួលខុសត្រូវក្រុមត្រីភាគីលោកកាសឿនសានព្រះអង្គសេនុលោកឃៀវសំផនពើពតអៀងសេរីគឺចិនអាស៊ានសៀមម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសហបារីអាមេរិកជាអ្នកទទួលខុសត្រូវដូច្នេះប្លុកត្រីភាគីគឺមានចិនអាមេរិកសម្ព័ន្ធមិត្តអាមេរិកសម្ព័ន្ធមិត្តអាស៊ានឯពួកក5ក្រុមលោកប៉ែនសវណ្ណចាន់ស៊ីលោកហ៊ុនសែនជាស៊ីមហេងសំរិនគឺយួននិងសូវៀតជាអ្នកទទួលខុសត្រូវផ្ដល់ជំនួយកងទ័ពស្វាសូវៀតបញ្ជូនកងទ័ពរាប់ម៉ឺនអ្នកចូលស្រុកខ្មែរហើយនឹងកងទ័ពយួនប្រមាណជា25ម៉ឺនបូកជាមួយនឹងកងទ័ពយួនសល់ពីមុនតាំងពីទសវត្ស50សម័យបារាំងមករហូតដល់ឆ្នាំ1979ប្រហែលជាមួយ40អ្នកទៀតកងទ័ពយួនកប់ក្នុងខ្សែខ្មែរប្រមាណជា300អ្នកជាងច្បាំងជាមួយនឹងកងទ័ពខ្មែរក្រហមដែលមានទទួលជំនួយយោធាពីចិនពីអាមេរិកពីសៀមពីអាស៊ាន
ខ្មែរ7989នៅចំពោះមុខឃើញខ្មែរសម្រាប់ខ្មែរតែកងទ័ពយួនកប់ពេញសាច់ខ្មែរជំនួយយោធាយួនចិនសូវៀតអាមេរិកបារាំងសៀមបរទេសពេញស្រុកខ្មែរខ្មែរគេគ្រាន់តែលៀបមុខទេគេលៀបមុខខ្មែរតោះខ្មែរលោកហ៊ុនសែនខ្មែរលោកពលពតខ្មែរព្រះអង្គសនុខ្មែរលោកសឺនសានខ្មែរម៉ូលីនាការសម្រាប់គ្នានរងាដូច្នេះដំណោះស្រាយដែលពួកគេរៀបចំពីមុនប្រមូលមកគ្មានដំណោះស្រាយណាដែលជួយដល់ជាតិបានទេទើបត្រូវការបង្កើតមេត្រាទី5គឺជាមេត្រាដែលសរសេរដូចនេះថាសរសេរដូចនេះថាប្រងរៀនទាំងអស់គ្នាណាការដោះស្រាយជាចុងក្រោយពីរឿងកងកម្លាំងរបស់បណ្ដាភៀគីព្រមទាំងអាវុធគ្រាប់រំសេវនិងសម្ភារៈពួកគេពីព្រោះកងកម្លាំងរបស់ភៀគីខ្មែរទាំងអស់គឺយួនចិនអាមេរិកបារាំងសៀមបរទេសរៀបចំគ្រាប់អាវុធគ្រាប់រំសេវនិងសម្ភារៈយោធារបស់ភៀគីខ្មែរទាំងអស់គឺជាជំនួយពីបរទេសដូច្នេះមិនអនុញ្ញាតឲ្យយួនចិនអាមេរិកបារាំងសៀមមិនអនុញ្ញាតឲ្យចលនាកុម្មុយនីសរុស្ស៊ីចលនាវ៉ាសូវៀតចលនាអាស៊ីអាតូរបស់អាមេរិកចលនាម៉ៅសេតុងរបស់ចិនចលនាអាស៊ានរបស់សៀមមកអន្តរាគមទៀតទេលែងហើយលែងឲ្យអ្នកឯងមកហើយមេត្រាទី5គឺសរសេរអំពីអង្គការសហប្រជាជាតិជាអ្នករៀបចំនៅក្នុងការដោះស្រាយជាចុងក្រោយនៃបណ្ដាកងកម្លាំងរបស់ភាគីខ្មែរទាំងអស់នឹងគ្រឿងអាវុធគ្រាប់រំសេងនិងសម្ភារៈយោធារបស់ពួកគេប្រវត្តិសាស្ត្រយ៉ាងនេះហើយតែធ្វើឲ្យខ្មែរដូចពួកយើងត្រូវរៀនឲ្យចេះបើមិនចឹងទេមានបងប្អូនថាអើយទទួលជំនួយយោធាពីចិនមកងាប់ហើយចូលកលាចាស់ទៀតហើយទទួលជំនួយយោធាពីយួនមកពីអាមេរិកមកអាមេរិកសេរីទេយើងស្លាប់ហើយទទួលជំនួយយោធាអីក៏ដោយជំនួយយោធាបែបណាក៏ដោយបើអត់ឆ្លងកិច្ចព្រមព្រៀងប៉ារីសបងប្អូនខ្មែរស្លាប់ហើយសញ្ញាស្លាប់ហើយដូចរឿងសមុទ្ររៀមនិងកោះកុងនិងប្រជាជាតិហ្វូណនចឹងដោយរឿងតំបន់ត្រីកោនក៏ចេះស្ទឹងតែរដ្ឋនគរមូលគរៀងចឹងខ្មែរយើងមានឱកាសក្នុងការជួយដោះស្រាយវិបត្តិជាតិបានក្នុងនាមជាពលរដ្ឋទូទាំងពិភពលោកទាំងខ្មែរកម្ពុជាក្រោមផងគឺយើងប្រឹងរៀនឲ្យចេះយើងប្រឹងទាមទារតបថាខ្ញុំសូមបញ្ចប់ប្រវត្តិសាស្ត្រព្រឹកនេះប្រហែលនឹងចោះហើយនៅពេលដែលពន្យល់មេត្តាទី5នោះប្រវត្តិសាស្ត្រនេះវានឹងបើកកកាយខ្លួនឯងសូមជឿមិនចាប់